ជម្រាបសួររាធីកុលបាទជម្រាបសួរបងសូមអរគុណដែលបានផ្ដល់ប័ណ្ណសម្ភារមកកាន់វិទ្យុបារាំងអន្តរជាតិនៅក្នុងនាទីជីវិតជោគជ័យនៅថ្ងៃនេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាអែមច័ន្ទរាធីកុលគឺជាស្ថាបនិករបស់ដូចដូចជាឈ្មោះប្រដាប់ប្រដាក្មេងលេងដែលត្រូវបានបង្កើតឡើងនៅកម្ពុជាដោយកូនខ្មែរមួយរូបនេះហើយនៅឆ្នាំ2017នេះរាធីកុលបានឈ្នះនៅពានរង្វាន់សហគ្រិនឆ្នាំប្រចាំឆ្នាំផ្នែកអាជីវកម្មបង្កើតថ្មីពីកម្មវិធីពានរង្វាន់សហគ្រិនវ័យក្មេងកម្ពុជាផងដែរបច្ចុប្បន្នរាធីកុលគឺជានិស្សិតផ្នែកអក្សរសាស្ត្រអង់គ្លេសនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញឆ្នាំទី4ជាម្ចាស់អាជីវកម្មដែលមានវ័យត្រឹមតែ21ឆ្នាំក៏ពិតមែនប៉ុន្តែរាធីកុលបានឆ្លងកាត់នូវបទពិសោធន៍ច្រើនអាចថាច្រើនជាងអ្នកដែលមានវ័យស្របាលនឹងគាត់ទៅទៀតរាធីកុលធ្លាប់ធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសក្រៅម៉ោងនៅសាលាអន្តរជាតិមួយនិងទទួលបាននូវពានរង្វាន់មួយចំនួនទៀតតាមរយៈអាជីវកម្មដោយរបស់ខ្លួនរាធីកុលបានប្រាប់ខ្ញុំថាការដាំឡើយឪពុកម្ដាយមិនគ្រប់គ្រងនូវគំនិតអាជីវកម្មរបស់ខ្លួនដែលកំពុងតែធ្វើសពថ្ងៃនេះទេពេលចាប់ដងដំបូងមែនទែនគឺប៉ាម៉ាក់ខ្ញុំគាត់អត់សពសោះពីព្រោះតែខោសាយើងគាត់គឺខាងមន្ត្រីរាជការអត់មានអ្នកគេហកស៊ីទេហើយយើងក៏អត់មានធានខាង business អីដែរកាលពីក្មេងហ្នឹងគ្រាន់តែខ្ញុំចាំថាការហ្នឹងគឺមានម៉ោងហត្ថកម្មម៉ោងអីចឹងយើងធ្វើរបស់ពីដៃ VA ច្រើនអញ្ចឹងតែខ្ញុំចូលចិត្តធ្វើអានឹងដូចគ្នាអញ្ចឹងវាអាចថាតាក់ទងមកពីរឿងហ្នឹងដែរហើយក៏តាក់ទងពីការងារ volunteer ដែរពីពួកភិកច្រើនគឺខ្ញុំ volunteer ជាមួយដូចជា JCI ដូចជាអង្គការផ្សេងផ្សេងហ្នឹងដោយយើងទៅជួយចុះទៅបរិញ្ញាក្មេងនៅតាមខេត្តហើយយើងចែកអំណោយជាពិសេសគឺរបស់ហៀបក្នុងថ្នាក់ហ្នឹងប៉ុន្តែខ្ញុំមើលឃើញថាហើយការ volunteer ខ្ញុំចាប់ដើមតាំងពីខ្ញុំចាប់ពី12ឆ្នាំធំមកដល់ហើយចាខ្ញុំដូចជានឹងឆ្ងល់បន្តិចដែរថាហេតុអ្វីបានជារាធីកុលចាប់អារម្មណ៍នឹងបង្កើតនៅអាជីវកម្មប្រភេទនេះឡើងហើយថាតើបានដើមទុនមកពីណាពីព្រោះថាយើងត្រឹមតែជានិស្សិតនៅឡើយដោយសារតែខ្ញុំឆ្លក work អញ្ចឹងខ្ញុំមានសេវាប្រខោន around កាលហ្នឹងសល់1000អញ្ចឹង1000ហ្នឹងមិនចាយទាំងអស់ទេគឺបិទទបៀតមែនតើអញ្ចឹងខ្ញុំមិនគិតថាវាដល់1000ទេក្រុមហ្នឹងអញ្ចឹងបើយើងហាក់ថាមានដើមប៉ុណ្ណឹងអាច start បានយើងកុំធ្វើអី bigger start small ហើយបន្តមកទៀតពេលយើងខ្ញុំឆ្នះ competition ឯបន្តបន្តមកអានឹងយើង increase budget for spending អញ្ចឹងទៅហើយខ្ញុំមើលឃើញថានៅក្នុងថ្នាក់ហ៊ានគឺនៅតាមខេត្តឬក៏នៅតាមអីហ្នឹងមិនថាតែតាមខេត្តសូម្បីនៅពេញសាលាមួយចំនួនជាពិសេសសាលារដ្ឋពួកគាត់ខ្វះខាតឧបករណ៍ពិសោធន៍ឬក៏អ្វីដែលតាក់ទងនឹងយើងហៅទៅ Chris Squadron គឺតាក់ទងនឹង concept STEM ហ្នឹងតែម្ដងតែ STEM ហ្នឹងភាគច្រើនគឺវាតាក់ទងនឹងគណិតវិទ្យាតាក់ទងនឹងវិទ្យាសាស្ត្រ technology ហើយនឹង engineering ប៉ុន្តែអាកុំលៀបហ្នឹងឯងរវាងសាលាទាំងពីរហ្នឹងដែលធ្វើឲ្យក្មេងតែគាត់ហ៊ាននៅហៅថាសាលានៅតាមខេត្តឬក៏សាលារដ្ឋមួយចំនួនហ្នឹងគឺគាត់អត់មានបាន expose ទៅstem នឹងទេតែខ្ញុំគិតថាបើយើងអាចបង្កើតជារបស់អីមួយដែលជារបស់យើងដែលវាមានតម្លៃធូរថ្លៃជាងដែលពុកម្ដាយគាត់អាចទិញបានដែលគាត់អត់មានលទ្ធភាពបញ្ជូនកូននៅសាលាថ្លៃប៉ុន្តែថ្រួយនេះគឺគាត់អាចកូនគាត់ទិញលេងបានដែលវាមិនតែគ្រាន់តែជាលេងដូចឡាបជាឬក៏អីអញ្ចឹងប៉ុន្តែជារបស់មួយដែលតាក់ទងទៅនឹង engineering តាក់ទងនឹង stem ហើយគាត់ប្រើការគិតនិងការច្នៃប្រឌិតគាត់ដើម្បីសង់បានច្រើនអាកំណត់ហ្នឹងគឺមានយូរហើយប៉ុន្តែអត់ដឹងថាត្រូវទៅណាឬក៏ធ្វើមិនអញ្ចឹងបន្ទាប់មកក៏ខ្ញុំ come across one Facebook post នៅលើ page YDP ហ្នឹងគាត់និយាយពី course ដែល support ដោយ USAID ហ្នឹងគាត់ premium ពី 3D printer premium ពី business ហើយនឹងលើ design ពីពួកខ្ញុំមានអសរសាអង់គ្លេសខ្ញុំអត់ចេះហៅថា design 3D ហ្នឹងមិនទេដល់ពេលហ្នឹងហើយបានកំណត់យើងវា becoming reality ដែលយើងក៏ថាចង់បង្កើតរបស់លេងរបស់សង់ឲ្យមួយប៉ុន្តែយើងអត់ចេះក្នុងហ្នឹងគឺមាន mentor ម្នាក់គឺគាត់ specialist គាត់គឺខាង engineer ហ្នឹងតែម្ដងអញ្ចឹងក៏អរគុណទៅគាត់ច្រើនដែរដែលគាត់បានជួយ sketch up ជួយបង្ហាញផ្លូវច្រើនអញ្ចឹងតែបានពេលពួកខ្ញុំធ្វើឲ្យ testing ឲ្យយកឲ្យក្មេងលេង under ខាង CCF Cambodia Children Fund
នៅស្ទឹងមិញជ័យហ្នឹងគេពួកគាត់លេងដើម្បីរបៀបថាចောက်ដឹងថាគាត់យល់ពី concept ហ្នឹងអត់ហើយតែយើងធ្វើឲ្យមកវាត្រូវអត់អញ្ចឹងមកបានបង្កើតជា product ហ្នឹងហើយពេលដែលបានឲ្យភ្លាមហ្នឹងក៏អត់ទាន់មានឈ្មោះធំធៅដែរព្រោះយើងទៅចាប់វគ្គហ្នឹងប៉ុន្តែគឺមាន pitching អញ្ចឹងទៅចឹងដល់ពេលខ្ញុំជាប់ក្នុង top 3អញ្ចឹងទៅបាន USAID គាត់ជួយជុំជ្រែងហ្នឹងមកហើយក៏បាន score impact ហើយបន្តមកហើយក៏បានចាប់ផ្ដើមរកឈ្មោះដោយដោយហ្នឹងហើយចាប់ផ្ដើមធ្វើវាជា product មួយអញ្ចឹងមកអូខេនិយាយដល់ដោយដោយប្រហែលជាប្រិមនិស្សស្ដាប់ក៏ដូចជាលោកអ្នកនាងប្រហែលជាគាត់អាចឆ្ងល់បន្តិចថាតើអ្វីទៅជាប្រដាប់ប្រដាគ្មានលេងរបស់ដោយដោយហើយវាមានអត្ថប្រយោជន៍អ្វីខ្លះទៅដល់ស្មារតីឬក៏ជំនួយទៅដល់ខាងផ្នែកបញ្ញាទៅដល់កុមារដោយដូចរិទ្ធិកុលនិយាយខាងដើមយើងថាវាមិនមែនគ្រាន់តែជាប្រដាប់ប្រដាគ្មានលេងលេងអត្តបានលេងហ្នឹងហើយនិយាយទៅក្នុងដោយដោយហ្នឹងគឺយើងមាន CD printed connector តំណភ្ជាប់តំណភ្ជាប់ហ្នឹងដែលយើងធ្វើពីជ័រផោតហ្នឹងហើយយើងយកភ្ជាប់វាជាមួយទៅយោហើយឥឡូវយើងកំពុងតែ upgrade ទៅយោនោះទៀតដល់យើងអត់ប្រើអាទៅយោជ័រហ្នឹងពួកវាប៉ពរិធានហ្នឹងគុណភាពអត់សូវល្អយើងបដូរមកប្រើប្រាស់ដែលយើងកំពុងតែ update ហ្នឹងថ្មីថ្មីហ្នឹងគឺវាធ្វើពី silicon វិញអញ្ចឹងយើងយកអាហ្នឹងយកមកភ្ជាប់ជាមួយគ្នាគាត់អាចសង់ចេញជារូបរាងផ្ទះជារូបរាងឡានជារូបរាងអាគារហើយមិនត្រឹមតែប៉ុណ្ណឹងទៀតគាត់អាចគ្រូមួយសាលាមួយចំនួនគាត់បានទិញទៅសាលាហើយគាត់បរៀនតាក់ទងនឹងជាធរណីមាត្រសង់រូបត្រីកោណសង់រូបចតុកោណអីអញ្ចឹងទៅអញ្ចឹងក្មេងៗគាត់អាចយល់ពីព្រោះថាឧទាហរណ៍ថាពេលគាត់ឃើញរូបត្រីកោណហ្នឹងក្នុងសភៅអញ្ចឹងវាជា 2D ឯងព្រោះវា flat នៅលើกระดาษញ៉ាំគាត់អត់ដឹងថាត្រីកោណហ្នឹងនៅខាងក្រៅកាន់នៅដៃចង្កាន់នៅក្រៅមកទេប៉ុន្តែពេលដែលគាត់មានដូចដូចទៅគាត់ដាក់ផ្គុំចូលគ្នាមានដំណរហ្នឹងហៀងមកអូអានេះ90 45ដូចក្រេទៅផ្គុំចូលគ្នាទៅការប្រមាណអញ្ចឹងគាត់ធ្វើឲ្យគាត់គិតថាត្រីកោណហ្នឹងមានជ្រុងប្រមាណឯប្រមាណអញ្ចឹងវាជួយតាក់ទងធរមិតនិមិត្តម្យ៉ាងហើយមួយទៀត concept សម្រាប់គីមីវិទ្យាឧទាហរណ៍អញ្ចឹងសោះមកចំនួននៅក្នុងសភៅពុំយើងគឺវា complicated ដែរអញ្ចឹងបើអាចសង់អា structure ហ្នឹងគូគីមីផ្នែកខ្លះគឺវាមានហៅថាគីមីសរីរាង្គគឺវាមានផ្នែកជា DNA អញ្ចឹងគឺវាមាន structure វាដែលយើងអាចសង់បន្តគ្នាបានអញ្ចឹងពេលដែលពួកគាត់ធ្វើហ្នឹងសង់គឺពួកគាត់គិតបានច្រើនមែនទែនទម្លាប់ពេលដែលពួកគាត់ train ខួរក្បាលដើម្បីឲ្យវា reflect ទៅនឹងអាមេរៀនហ្នឹងក៏ដូចជាគាត់សង់ឲ្យបានច្រើនទៅអាចា expressគំនិតរបស់គាត់ express យោបល់របស់គាត់ក៏ដូចជា idea ដែលគាត់បាក់បញ្យល់ហ្នឹងគាត់ធ្វើឲ្យគាត់ហ្នឹង express បានល្អជាងមុនដែរហើយពីចឹងគាត់អាចធ្វើស្រាប់ស្រាប់ទេជួនកាលពេលដែលគ្រូធ្វើស្រាប់ឬក៏ក្នុងសកលហ្នឹងហៀងវាអញ្ចឹងចឹងគាត់តែងតែហ្នឹងឯងប៉ុន្តែបើគាត់ចាប់ដានសង់វាគាត់គិតថាចុះអាហ្នឹងវាមិនម៉េចវាចេញមកម៉េចចឹងអាការដែលប្រើគួរក្បាលពីក្មេងហ្នឹងហើយពីចឹងក្មេងបើយើងមើលតាមកម្មវិធីសិក្សាប្រទេសអភិវឌ្ឍន៍ភាគច្រើនគឺគេឲ្យក្មេងនៅក្នុងសាលារៀនគេឲ្យក្មេង experience ជាមួយនឹងឧបករណ៍ជាច្រើនរបស់លេងជាច្រើនដែលតាក់ទងនឹងការចាប់កាន់ហើយនឹងការមើលពីព្រោះការចាប់កាន់នៃការមើលសំខាន់ហើយវាតាក់ទងនឹងការ train ផ្នែកជាមួយនឹងដៃ have fine motor skill អញ្ចឹងពេលដែល train ផ្នែកជាមួយនឹងដៃទៅគឺធ្វើឲ្យក្មេងនឹងគាត់អាចថាបកកែសង់អីមួយឬក៏ដោះស្រាយបញ្ហាអីមួយបានច្រើនអានោះគឺជាចំណុចដែលយើងខុសពី toy ធម្មតាដែលវាអត់គាត់ឲ្យធ្វើគាត់ញៀនអីចឹងទៅគាត់បោះចោលហើយគាត់ចង់បានថ្មីទេបាទឥឡូវនេះយើងងាកមកនិយាយពីការប្រជុំវិញម្ដងដោយសារការប្រតិកុលមិញបានបញ្ជាក់ឲ្យថាយើងនៅជានិស្សិតនៅឡើយទេកំពុងធ្វើការសិក្សាបដាលផងហើយយើងមាននៅជំនួយផ្ទាល់ខ្លួនបែបនេះផងតើអ្វីដែលជាផលលំបាកសម្រាប់យើងខ្ញុំមិនដឹងតើបបែកខ្មែរមកចំតើយើងហៅថាយើង train mentality ខ្លួនឯងដើម្បីឲ្យស៊ាំទៅនឹងការដែលយើងហៅថា
ធ្វើគ្រប់គ្រងនៅអាជីវកម្មរបស់យើងផងត្រូវធ្វើម៉េចឲ្យយើង complete នៅ school work នឹងផងអញ្ចឹងពេលខ្លះក៏ខ្ញុំ stress ខ្លាំងដែរពេលខ្លះក៏យើងចង់ take a break ដែរប៉ុន្តែគឺមួយដែលសំខាន់វាល្អនៅពេលដែលយើងហត់អញ្ចឹងយើងអត់ចង់ឈប់ហ្មងហើយយើងគាត់ណា take a break for a while and then ពេលដែលយើងគាត់ថា okay we are ready and then we come back and do it ក៏មក stop ហ្មងធម្មតាតែយើងធ្វើអីមួយហើយយើងឈប់ពេលដែលមកវិញគឺយើងហៀង lose motivation តិចតែបើថាយើងគ្រាន់តែហត់ហើយយើង rest មកវិញគឺយើងគាត់តែចង់ធ្វើលើដាក់អញ្ចឹងអាបញ្ហាដែលតាក់ទងទៅនឹងការគិតឲ្យវាវិជ្ជមានហ្នឹងហើយ control ពេលវេលាហ្នឹងគឺសំខាន់អញ្ចឹងអាចចំណុចទាំងអស់ហ្នឹងដែលខ្ញុំពិបាកហៅថាហៀង challenge តាក់ទងនឹងពេលវេលាតាក់ទងនឹងធ្វើមិនក៏មកយើង stress ខ្លាំងពេកពីព្រោះជាងគេយើងគិតច្រើនទៅ stress ក៏វាអត់សប្បាយចិត្តដែរធ្វើអីដែរពេល stress អញ្ចឹងទៅពេល stress អញ្ចឹងគឺកាលពីមុនខ្ញុំអាសានៅម្នាក់ឯងតែអញ្ចឹងយើងធ្វើយើង depress អត់ល្អឯងអញ្ចឹងពេលដែលខ្ញុំ stress ហ្នឹងខ្ញុំព្យាយាមប្រាប់ខ្លួនឯងថាធ្វើមិនចេញទៅក្រៅជួបមិត្តភ័ក្តិឬក៏អីអញ្ចឹងពីព្រោះពេលយើងជួបមិត្តភ័ក្តិមានមិត្តភ័ក្តិមួយចំនួនអត់ច្រើនតែពីបីនាក់ប៉ុន្តែយើងអាច share ជាមួយគាត់បានអញ្ចឹងអាហ្នឹងក៏ជា tip មួយសម្រាប់យុវជនផ្សេងទៀតពីពេលច្រើនហើយតែពេលយើង stress ឬក៏មានអារម្មណ៍ថាបាក់ទឹកចិត្តអញ្ចឹងយើងចង់ជួបអ្នកគេនៅផ្ទះសង្ងំនៅបន្ទប់អីអញ្ចឹងពិបាកចិត្តអីអញ្ចឹងក៏ធ្វើឲ្យអត់ល្អអញ្ចឹងយើងព្យាយាម motivate ខ្លួនឯងចេញមកក្រៅហើយជួបមនុស្សដទៃទៀតអញ្ចឹងអាការ stress ណា depression ហ្នឹងវាបាត់ទៅវិញច្រើនអាហ្នឹងជាជាវិញដែលខ្ញុំ face and yeah like just out of like out of teenager we read books we go to cafe watch movie and stuff so yeah ចឹងចំពោះបញ្ហាប្រឈមជាមួយនឹងដូចវិញមានច្រើនដែរឬទេច្រើនបងទីមួយគឺតាក់ទងនឹង finance តែម្ដងពីព្រោះខ្ញុំជាសិស្សនិស្សិតភាសាអង់គ្លេសអញ្ចឹងខ្ញុំមិនដែរបានទៅ train តាក់ទងនឹងការគ្រប់គ្រង finance cash flow ឬក៏ជួនកាលចាយទៅលើនេះទៅខុសចឹងទៅជួនកាលត្រូវកំណត់មិនលុយបើយើងហៀងក៏ហើយថាសំចៃពេកវាដូចខើចនៅចៃច្រើនពេកវាអត់គ្រប់ប្រផែនក្រោយឬក៏យើងអត់ចង់ទម្លាប់ទៅចៃធំទៅហើយបើខុសទៅវាបាត់មកប៉ុន្តែចំណុចខ្លះគឺយើងអត់ចៃអត់បានដូចជា testing ដូចជា marketing ដូចជាអីអញ្ចឹងអាហ្នឹងត្រូវចៃអញ្ចឹងតើតោងទៅនឹង final ហ្នឹងខ្ញុំគាត់ថាខ្ញុំ learn បានពី experience ផ្ទាល់ខ្លួននឹង mentoring ច្រើនជាងតែហ្នឹងវាជា challenge ខ្លាំងមែនទែនហូមមកដល់ឥឡូវព្រោះយើងអត់មានបាន professional training អីកាលពីមុនទេយើងចូលមកដោយសារតែយើងស្រឡាញ់វាអញ្ចឹងយើងរៀនពីhow to more of experience rather than sitting in class ហើយមួយទៀតតកតងទៅនឹង teamwork ការតបងឡាយគឺពិបាកហត់បាន team ដល់បន្តមកទៀតហត់ team បានហើយហត់តែពិបាករិះសាអីហើយយើងត្រូវ communicate បើ co-working space អត់ទេពីព្រោះខ្ញុំមាន support ឥឡូវហ្នឹងអញ្ចឹងកន្លែងធ្វើការយើងហៅថាអាចដោះស្រាយបានជាង finance and teamwork and planningពីចាញ់ខ្ញុំគាត់ថាបើពួកគាត់ចាស់ជាងបងៗនៅ CU គាត់ចាស់ជាងខ្ញុំគាត់ថាគាត់អាច plan បានល្អជាងពីព្រោះ planning ពួកខ្ញុំគឺពិបាក stick នឹង planning តិចជាងការវាបត់បែនបានច្រើនហើយពួកខ្ញុំអត់សូវទំលាប់អញ្ចឹងក្នុង team យើងក៏សុទ្ធតែក្មេងៗហើយក៏ថ្មីដែរអញ្ចឹងគឺហ្នឹងគឺវា challenging ខ្លាំងមែនតើចាគួរកាត់សរសើរមែនតើហើយនៅសិក្សាផងមានអាជីវកម្មផងបែបហ្នឹងតើមិនយល់ថាធ្ងន់ទេទេសម្រាប់ way ប៉ុណ្ណឹងចា No I think yeah ខ្ញុំគាត់ថាវាធ្ងន់ប៉ុន្តែបើយើងចង់ do something great you have to you know suffer so ពួកខ្ញុំគាត់ថា yeah ខ្ញុំអាចាមcode ពីបីដូចជាគេថា treasure is like something that's really hard so if you want it you have to suffer ហើយមួយទៀតគាត់ថា luck come to those who work hard អញ្ចឹងបើយើងចង់ឲ្យយើងទទួលបានសំណាងតើយើង calm តិចអញ្ចឹងបើយើងចង់ achieve something great yeah you have to suffer a little bitvision ចំពោះដូចវិញអីដែលយើងមានក្តីរំពឹងចំពោះដូចខ្ញុំចង់ព្យាយាមរត់ដល់មកស្រ័យធ្វើម៉េចឲ្យយើងអាចបញ្ចោះ
នៅអាតម្លៃនៃការផលិតរបស់យើងពីព្រោះរបស់យើងផលិតនៅខ្មែរហើយយើងថ្មីយើងប្រើ new technology ចឹងវាថ្លៃអញ្ចឹងហៅថាប្រជាជនយើងមួយចំនួនគាត់សូនសាយនៅតម្លៃប៉ុន្តែខ្ញុំយល់ពីគ្រឿងនឹងពីព្រោះពេលខ្លះអាចថាកម្រិតជីវភាពគាត់ដែរអញ្ចឹងតម្លៃនៃថ្យហើយណាមួយការខ្ញុំជឿថាការចំកូនក្មេងៗគាត់ប្រើតម្រូវការច្រើនហើយនឹងចាយលុយច្រើនអញ្ចឹងបើខ្ញុំអាចរកវិធីធ្វើឲ្យតម្លៃនៃការផលិតយើងចុះថ្លៃអញ្ចឹងក៏យើងអាចលក់ឲ្យគាត់នៅក្នុងតម្លៃមួយសមរម្យជាងនឹងដែរតែគាត់ថាខ្ញុំសប្បាយចិត្តដែលយើងអាចផលិតវាបានហើយមានតម្លៃទាបជាងនៅតម្លៃថ្យដែលយើងយកមកពីស្រុកគេចាស់ជាសំណួរចុងក្រោយដែលសាស្ត្រតែរដ្ឋាភិបាលនៅឆ្នាំ2017នេះគឺជាម្ចាស់ពានរង្វាន់សហគ្រិនឆ្នើមផ្នែកអាជីវកម្មបង្កើតថ្មីរបស់កម្មវិធីពានរង្វាន់សហគ្រិនវ័យក្មេងកម្ពុជាមួយរូបចាដូច្នេះនៅក្នុងនាមជាម្ចាស់អាជីវកម្មវ័យក្មេងមួយរូបតើតើមានអ្វីដែលចង់ចែករំលែកទៅកាន់យុវវ័យនិងអ្នកដែលមានវ័យស្មើយើងដែលគាត់កំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីនេះដែរឬទេចាខ្ញុំគិតថាអានេះសម្រាប់ខ្លួនខ្ញុំផ្ទាល់ because I cannot speak for everyone and yeah we have different case ប៉ុន្តែតាមបទពិសោធន៍ដែលខ្ញុំយល់ទៅបីជាខ្ញុំនៅថ្មីក៏ដោយខ្ញុំគិតថាវា depend ដែរជួនកាលយើងអាចអានោះសំខាន់លើខ្លួនយើងដែរបើយើងអាចគិតថាយើងអាចធ្វើការឲ្យគេបានផងហោស៊ីបានផងរៀនបានផង why not ប៉ុន្តែបើយើងគិតថា it's too much អញ្ចឹងយើងអាចចាប់ផ្ដើមពីការធ្វើការឲ្យគេសិនហើយបន្ទាប់មកយើងគិតថាហៀងមានហៅថាបបិសោខ្លះហើយធ្លាប់ធ្វើការខ្លះហើយមាន communication skill អញ្ចឹងយើងអាច start it ខ្ញុំគិតថាបើមានកំណត់ហើយគួរតែកំបោះបងវាចោលពីព្រោះថាកម្រអ្នកដែលមានកំណត់បកកាត់អីថ្មីមួយអញ្ចឹងបើមានកំណត់ហើយគួរតែបើគិតថាមិនទាន់មានសមត្ថភាពទេឬក៏មិនទាន់ដល់ពេលទេឬក៏ហៅថាឥឡូវវាមិនទាន់អំណោយផលទេអញ្ចឹងកត់វាទុកឬក៏ note វា down ហើយបើថាគាត់ថាចង់ហើយចង់សាក់ហើយ then why notពីព្រោះខ្ញុំឃើញថាកូនខ្មែរភាគច្រើនទាំងខ្ញុំក៏ដោយគឺយើងអៀនច្រើនគឺយើងខ្លាចខុសច្រើនគឺយើងខ្លាចគេធ្វើទីមកគេស្ដៅអញ្ចឹងប៉ុន្តែគួរតែជំនះអារឿងហ្នឹងអាហ្នឹងហើយដែលយើងហៅថា step out of your comfort zone ព្រោះធ្វើអីមិនខុសធ្វើអីមិនចេញមកប្លែកពីគេប៉ុន្តែអារបស់ដែលប្លែកហ្នឹងហើយដែលធ្វើឲ្យគេចាប់អារម្មណ៍ដែលធ្វើយើងដើរទៅមុខដែលធ្វើឲ្យមាន solution ឬក៏ product ឬក៏ service ថ្មីហ្នឹងចាំគិតថាបើមានកំណត់ហើយ try it